ចាជំរាបសួរស្វាគមន៍មកកាន់កំណត់ហើយនៃការរៀននៅបង្រៀនរយៈពេល27ថ្ងៃរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកអំពីទ្រឹស្ដីជាមូលដ្ឋានក្នុងការតម្រង់ទិសសិស្សដើម្បីជ្រើសរើសដាក់ឧបករណ៍ទៅបន្តការសិក្សានៅថ្នាក់ឧត្តមសិក្សានៅក្នុងការជ្រើសរើសនៅការបន្តការសិក្សាគឺស្មើនឹងសិស្សកំពុងតែដាក់គោលដៅក្នុងការជ្រើសរើសនៅអាជីពរបស់ពួកគេដើម្បីផ្ដល់ជាមូលដ្ឋានគ្រឹះនោះខ្ញុំបានចូលរួមក្នុងការតម្រង់ទិសសិស្សពាក់ព័ន្ធនឹងទ្រឹស្ដីជាមូលដ្ឋាន2នោះគឺជាទ្រឹស្ដីបុគ្គលិកលក្ខណៈរបស់លោក Holland និងទ្រឹស្ដីពហុបញ្ញារបស់លោក Garner ទ្រឹស្ដីបុគ្គលិកលក្ខណៈក៏ដូចជាទ្រឹស្ដីពហុបញ្ញានេះនឹងផ្ដល់ជាមូលដ្ឋានគ្រឹះទៅដល់សិស្សក្នុងការឲ្យពួកគាត់សម្រេចចិត្តឡើងវិញថាតើបុគ្គលិកលក្ខណៈរបស់គាត់មានអ្វីខ្លះហើយអាជីពណាខ្លះដែលស័ក្តិសមនឹងគាត់ឬក៏ផ្ទុយមកវិញតើអាជីពដែលគាត់កំពុងរើសវាស័ក្តិសមទៅនឹងបុគ្គលិកលក្ខណៈរបស់គាត់អត់ព្រោះអីបើសិនជាគាត់ធ្វើកិច្ចការដែលអត់ស័ក្តិសមនឹងបុគ្គលិកលក្ខណៈរបស់គាត់នឹងអត់មានចំណាប់អារម្មណ៍ក្នុងការបន្តការងាររៀនសូត្រក៏ដូចជាធ្វើកិច្ចការនោះបានរយៈពេលយូរទេរឿងដែលសំខាន់នៅពេលដែលគាត់ធ្វើតេស្តទាំងអស់នោះហើយមានន័យថាគាត់ធ្វើតេស្តបុគ្គលិកលក្ខណៈគាត់ដឹងបុគ្គលិកលក្ខណៈគាត់ហើយគាត់នឹងទទួលបាននៅអាជីពមានន័យថាអាជីពការងារដែលសមនឹងបុគ្គលិកលក្ខណៈគាត់ក៏ដូចជាមុខវិជ្ជាសិក្សាដែលសមនឹងបុគ្គលិកលក្ខណៈរបស់គាត់ផងដែរក្រោយពីធ្វើតេស្ត Holland ហើយគាត់ត្រូវធ្វើតេស្តមួយទៀតគឺទ្រឹស្ដីពហុបញ្ញាមានន័យថាសិស្សនីមួយៗសិតតែមានបញ្ញាគ្រាន់តែបញ្ញាខ្លះរបស់សិស្សម្នាក់ៗហ្នឹងវាមានភាពលេចធ្លោដែលឡែកពីគ្នាអញ្ចឹងសិស្សក៏ត្រូវដឹងថាតើបញ្ញាណាខ្លះរបស់គាត់ដែលមានភាពលេចធ្លោហើយគាត់ស័ក្តិសមនឹងវិធីរៀនប្រភេទណាដែលជួយគាត់និងអាជីពប្រភេទណាខ្លះឧទាហរណ៍ថាគាត់មានបញ្ញាលេចធ្លោផ្នែកតន្ត្រីដូច្នេះអាជីពដែលស័ក្តិសមរបស់គាត់គឺផ្នែកខាងតន្ត្រីនេះឯងមានន័យថាផ្នែកសិល្បៈចម្រៀងផ្នែកសិល្បៈភ្លេងលក្ខណៈហ្នឹងឯងដែលជួយគាត់ឲ្យធ្វើកិច្ចការទាំងអស់នោះមានភាពល្អប្រសើរហើយក្រៅពីតេស្តផ្ទាល់ដៃតាមពិតសិស្សក៏អាចធ្វើតេស្តដោយលើ app ដែរគឺ app ត្រីវិស័យដែលក្នុង app ត្រីវិស័យហ្នឹងគឺតេស្តពីរហ្នឹងមានដូចគ្នាដោយសិស្សបំពេញឈ្មោះសាលារបស់ពួកគេថ្នាក់រៀនរបស់ពួកគេទៅហើយគាត់ចាប់ដើមចូលធ្វើតេស្តក្រោយពីធ្វើតេស្តបានបញ្ចប់នៅក្នុង app គឺជួយ analyze ឲ្យគាត់មានថាជួយវិភាគឲ្យគាត់ហើយបន្ទាប់មកចេញនៅទិន្នន័យដូចគ្នាគ្រាន់តែតេស្តលើกระดาษគាត់ត្រូវបូកខ្លួនឯងហើយគាត់បើកផ្ទៀងផ្ទាត់តែប៉ុណ្្នឹងទេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណជួបគ្នាក្នុងវីដេអូក្រោយ